នេះពូម៉ាក់ខ្ញុំគេឲ្យខ្ញុំពងមាន់ស្រែនេះគេឲ្យខ្ញុំយកញ៉ាំគេឃើញខ្ញុំហត់អស់កម្លាំងខ្ញុំមិនមែនយកញ៉ាំទេណាខ្ញុំយកមកបិទមុខយើងយកតែអាក្រហមបានហើយអាក្រហមយកបិទមុខជាមួយពងមាន់នេះយកចំណីក្រហមហើយក្រូចឆ្មាហើយនឹងទឹកឃ្មុំហើយយើងបិទមុខភ្លឺឡើងចាំយើងទៅដោះវាចេញមុខយើងតឹងភ្លឺលងស្អាតហ្មង okay ខ្ញុំគួរយកអសចោលយើងយកតែអាក្រហមឯណាចាក់អសចេញទៅ មកឲ្យយើងពងមាន់ស្រែនេះល្អណាគេឲ្យយកញ៉ាំឯងនេះមានយកញ៉ាំស្អីយកបិទមុខខ្ញុំជិះចិត្តបិទមុខនឹងពងមាន់ណាគាត់បិទទៅមុខយើងស្អាតបងប្អូនអើយមនុស្សស្រីយើងទោះហត់មិនក៏ដោយខ្ញុំដឹងគេមិនណាតែខ្ញុំហត់មិនក៏ដោយអាមុខមាត់នេះគឺត្រូវតែថែបានទេអត់មានកុំខ្ជិលឲ្យសោះយើងត្រូវគិតក្នុងចិត្តតែចាក់ខ្ជិលអត់ស្អាតអញ្ចឹងត្រូវតែអាសា ឲ្យតែយើងទិញជាប់ថាខ្ជិលអត់ស្អាតអញ្ចឹងបានយើងអាសាទឹកឃ្មុំចិត្តអស់ហើយនេះទឹកឃ្មុំសុទ្ធទឹកឃ្មុំសុទ្ធនេះខ្ញុំញ៉ាំរាល់ថ្ងៃជាមួយអើយល្មៀតល្មៀតទឹកឃ្មុំហើយនឹងបល័យហើយនឹងខ្ញីដាក់មួយចុងលព្រាមួយចុងលព្រា3មុខហ្នឹងមកដាក់ចូលគ្នាទៅហើយឆុងទឹកក្តៅបាច់ក្រូចឆ្មាទៅខ្ញុំញ៉ាំរាល់ថ្ងៃតែឥឡូវចិត្តអស់ហើយនេះទឹកឃ្មុំបើចង់ទិញសុទ្ធទិញខែប្រាំងកុំទិញខែភ្លៀងចេះអត់សុទ្ធទេឥឡូវអត់គាត់ខ្ញុំចិត្តចិត្តញ៉ាំលេងដែរ ឥឡូវយើងកូរវាជាលបាយជាមួយកូរវាឲ្យសព្វណាខ្ញុំឆ្លើយបាច់ច្បូរច្រើនណាស់ដៃកូរនឹងឯងលឿនហើយយើងយកបិទមុខគឺឥឡូវយើងជំរះវាចេញធ្វើទៅបងប្អូនបើចង់ស្អាតត្រូវតែអាសាទិញអាបល័យហ្នឹងឲ្យជាប់ណាអើយខ្ជិលអត់ស្អាតហើយបើចង់ស្អាតត្រូវតែឧស្សាហ៍ឧស្សាហ៍អញ្ចឹងហ្នឹងហើយបល័យបល័យអើយស្អាតថ្មីជាងវ័យអាហ្នឹងណា ខ្ញុំមានអីចាំឡើយល្អល្អក៏ខ្ញុំប្រាប់ទៅបើបងប្អូនធ្វើតាមក៏ធ្វើស្អាតទៅបើអត់ធ្វើតាមក៏មិនដឹងធ្វើម៉េចដោយសារតែធ្វើទៅបានលទ្ធផលទៅអញ្ចឹងបានជិតចិត្តប្រាប់គេនៅខ្លះក៏គាត់និយាយទៅពីច្រើនគាត់អឺខ្ញុំមិនដឹងថាម៉េចទេពីច្រើនគេថាខ្ជិលអីអញ្ចឹងអញ្ចឹងអញ្ចឹងណាតែយើងទិញអាបល័យទៅតែខ្ជិលអត់ស្អាតខ្ជិលអត់ស្អាតខ្ជិលអត់ស្អាតអញ្ចឹងទៅយើងអាសាវិញហើយ ហើយមុខយើងកុំបណ្ដោយឲ្យវាជាប់ឲ្យវាខូចហើយអត់ងាយកែវិញទេនិយាយមែនអញ្ចឹងយើងត្រូវថែឲ្យហើយព្រោះឲ្យយើងអាយុវ័យប៉ុណ្ណេះហើយមិនដូចក្មេងទេអេគេមានលុយគេចូលហាងម៉ាស្សាមកអីតែយើងម៉ាស្សាច្រើនពេកក៏វាអត់ល្អដែរវាជារបស់គីមីច្រើនអញ្ចឹងណាយើងប្រើរបស់ធម្មជាតិខ្លះទៅយូរយូរចាំយើងទៅ clear ចេញម្ដងអញ្ចឹងណាយើងកុំប្រើរបស់គីមីច្រើនពេក យើងកាត់បន្ថយខ្លះខ្លះអញ្ចឹងណាមិនមែនថារបស់គីមីមិនល្អទេវាល្អមិនមែនថាអាក្រក់ទាំងអស់ទេមានរបស់ខ្លះក៏វាល្អតែយើងប្រើរបស់ធម្មជាតិឲ្យច្រើនទៅរបស់ធម្មជាតិឲ្យតែយើងអាសាគ្រាន់ថាយកមកយើងត្រូវតែមកធ្វើខ្លួនឯងមើលរបស់គីមីយើងមកយើងទៅទិញគេមកដឹងដល់ពុកលាបពុកលាបតែនិយាយមែនណាធ្វើអញ្ចឹងបានផលជាងយើងទិញរបស់នោះមកលាបទៀតណាខ្ញុំយកទាំងអស់ហ្មងនេះអស់ហើយខ្ញុំដាក់ឲ្យក្រាស់ហ្មងឲ្យភ្លឺឡើងបកវាចេញហ្មងដូចម៉ាស់អញ្ចឹងនេះគេហៅម៉ាស់ពងមាន់ហើយណាភ្លឺឡើងបកចេញហើយមុខឡើងតឹងរលោងហ្មង okay, good night.